អត់ដឹងអីអត់យំសោះអត់យំសោះខ្ញុំតែឡើងលើភ្នំនេះផុតកាមរកកាមហើយអត់កាមហើយផុតកាមពុះបាយផុតយ៉ាងណាសុខចិត្តនេះឲ្យដឹងឲ្យដឹងថាមិនឲ្យដឹងតែមួយជាតិហ្នឹងគឺដឹងឲ្យគេហក់យើងបានយ៉ាងហូចបានម្ដងនេះមិនណាម្ដងក៏អត់ចេះដែរហ្នឹងហើយអត់ដល់ទៅហៅមួយៗនោះខ្ញុំប៊ូនោះដល់លើឡើងងាយប៊ូសល់200ទៀតញោមអូ1400 400 445អ្ហ៎នៅ200ទៀតទេឡើងតិចតិចយោបន្តិចតិចមួយមួយច្រត់ក្បាលហើយញោមចង់ក្អួតចង់ក្អួតចូលគោប្រឹងជាងអាត្មាទៀតថាអាត្មាមិនប្រឹងដល់ញោមព្រោះញោមក៏ប្រឹងជាអាត្មាខ្លាំងជាអាត្មាប៉ុណ្ណាគេឲ្យសម្រាក់សម្រាក់ចង់ចង់ប្រឹងខ្លាំងចង់ក្អួតនេះសម្រាក់មានទឹកហូបអីមែនហូបមកក្អឹកទៅហើយតែមកក្អឹកបានហ្នឹងក្អឹកហើយណាគួយឲ្យអស់ចិត្តអស់ស្លាមគេណាច់ទាំងម៉ោយអូសទៀងបានដល់ទៅភ្នំនោះអត់ចង់ឡើងទេហើយឡើងទេជិះម៉ូតូហោះចង់ទៀងតែបានទៅដល់ផ្លើដល់តែតោះមានអ្នកថតបើមានអ្នកថតឲ្យមើលដឹងហ៎នេះអាត្មាថតឲ្យគ្រប់ញោមទាំងអស់ហ្នឹងវីដេអូណែញោមណាលោកម្ចាស់បានថតឲ្យប្រដិតចឹងប្រកេនព្រះអង្គអត់កូនមើលលឿនទៀតជួតទៀតអូយឡើយប្រហែលទៀតទេបង200ខ្ញុំយើងបាន1200បាន1200នៅសល់200ទៀតដាច់ពាត់មកមកនេះ10ឯងពោមាន10ខ្លះ20ខ្លះខ្លះ20ខ្លះ3គេអត់ធ្វើឲ្យប៉ះប៉ះគ្នាទេញោមកណាមអ្នកឯងគ្មានខុលមានចៅទេ78ឆ្នាំនេះអូ78ហើយអ្នកឯងហូបម្នាក់ឯងទីម្នាក់ឯងបនធ្វើម្នាក់ឯងជូតាទៅណាបាត់ណាពីអពតមកហើយអូយូរណាស់មកហើយពុកបែរយកទៅអស់ហឹមហឹមចុះមែនតើបុណ្យកុសលនេះជាញាតិនេះខ្ញុំគប់អស់ហើយ20ម៉ាំងខែកណាដាល់សពហ្នឹងហើយខាន់ហើយធម្មជើងទៀតអ
មុនទៅកោះរងកោះស្ដាច់ថតជាមួយព្រះអង្គសារីវុត្តញោមនោះញោមប៊ូស្គាល់ញោមប៊ូទេញោមបាទឡើងទៅមើលទៅដល់លើបាត់ហើយឡើងមួយខ្មិចខ្មិចលោកខ្មុតឡើងអូស្វិតទេបងណាអាត្មាតាមមកទើនេះអាត្មាចាញ់គាត់ហ្នឹងចាពីយាយពីអូចាញ់ស្រួលជាងបើចឹងមុនឲ្យល្អហ្នឹងហើយដល់បើចឹងដើរព្រៃបើអត់ចូលបើចឹងមកបណ្ដោយស្រួលមកដំណើរទៅពីស្រាប់អូនេះខ្យល់នេះល្អណាស់ញោមតិចឡើងស្រឹបហើយលហើយមានកម្លាំងបដោយមានជាតិមានជឿខ្យល់នឹងណ້ອຍបាយ8លើហើយញោមខ្លាំងជាអាត្មារហូតបើកមុនអាត្មារហូតដឹកមកតែនៅស្មៃស្មៃយូរ17ឡើងមុនមានកម្លាំងព្រោះតែចិត្តជាចិត្ត8ហើយមើលចិត្ត8ឯងចិត្ត8 27 76 7ធ្ងន់នឹងបាយវិញ
្បាយមិនទេចង់ឃើញព្រះអង្គឯងចូលស៊ូលោកចាស់ខ្ញុំអូចាំចាំទៅចាំទាំងអស់ត្រូវតែមកខ្ញុំមិនលួចទេលួចហើយខ្ញុំទៅតាមមកយកថយឲ្យបងអូគ្នាមុនរឹកសុខស្រានតគ្នាមិនស្អីមិនខ្លួនណាចាលីកដាស់នោះកែនលោកណាយយយអត់មកឆានរួយហើយខ្ញុំនេះនៅកំពុងនៅនេះអូកកកកញ៉ាចាស់ស្បែកខ្លួនណាកុំលៀនតាថតវីដេអូទុកគេមកដកអានេះវីដេអូនេះណា 5,000 ឆ្នាំទៀតក៏មិនរលាយអូមែនថតខ្ញុំកណាយទុកទៅចែមច័ន្ទអុយមនុស្សជំនាន់ក្រោយ200ឆ្នាំទៀតមើលឃើញមុខខ្ញុំកណាអីចង់នេះចូលព្រាមដើរព្រាមនៅព្រាមអឺមកបងជួយកម្លាំងចាប់ចិត្តចឹងពីគុនថតថតវីដេអូចឹងបាញ់ទៅចូលទូរស័ព្ទមកណាយបានអូពីគុនចាំដល់នេះសុំពីគុនទៅបាញ់ប្រាប់តែឈ្មោះអា Facebook កណាចឹងទៅបាញ់មកបានទៅគុនអូចាំចប់ចឹងចាំចប់ចឹងឡើងកុំឲ្យទៅចូលប្រវត្តិឲ្យគិតទៅណាយថ្ងៃហ្នឹងថ្ងៃគេចូលហ្នឹងសង្ឃទានហើយគេជប់គុនគង់គាត់ពោវាឬមួយក៏ពោវាខ្ញុំពោវាថតបានអីព្រះអង្គថតអូថតជប់ទាំងអស់ហ្នឹងគេគ្រប់គ្នាទាំងអស់សិតជប់នៅក្នុងកាមេរ៉ាអាត្មាគណាធុកសាធុកព្រះអង្គចាំឡើងទៅព្រះគេអីសាយហើយអងងាក់មុខងាក់មុខអញគុំព្រះអង្គមួយងាក់មុខគុំព្រះអង្គចៃ
កំរងអឺសាធុបាញ់កុំលុតជាគុំដោះស្បែកជើងបាញ់គុំអូនឡើងនៅមុខនៅមុខមាយឡើងឡើងនៅមុខមាយអូមាយក៏ឃើញទៅក៏មានកម្លាំងតងញុំតងអូអូគេជួយអាយតងថោយអត់អីស្បាយអត់មែនពេកបាយកតុយមកមានកតុយអីនៅទីក្រៅតែអត់ហើយសតោកតុយខោទៀតណាខោទៀតណាកាហ្វេធ្លាយខោនឹងទៀតម៉ែចង់ឲ្យតឹងឲ្យនៅជាប់ចង្កេះឲ្យមានតែយូរយូរទៅធ្ងន់ណាកបោបាយហ្នឹងឯងទៅអីក៏ធ្ងន់ដែរណូយណូពងអមកបបវាស្ពេងមានឆ្នាំលេបឆ្នាំអីទេបើស្ពេងទៅមិនដឹងដើរកាន់ល្មៃអូយងមុតឥឡូវទេមិនចោលទេមកនៅក្រោយខ្ទប់ច្រើនណាស់ខ្ទប់ច្រើនគេអស់តែទៀតតិចទៀតអត់តោះ300 300យ៉ាងយើងថប់អាយុតែទៅទៀតចឹងបានទៅសង្ហាយាយាយាទៅសង្ហាបានប្រមាណកាំសង្ហាហ្នឹងនោះដល់លើបាត់នោះទៅនោះខ្ញុំនឹងឯងអូណាចាំអ៊ំដោះអាយលើបាត់ម៉ៃមើលដោះអាយចោលលើខ្ញុំនិយាយបានអស់ហើយដោះអាយចោលលើតើបដោះតែវាអត់មានអីក្នុងទេខ្ញុំតែគេពាក់ពីរជាន់ផងថាតើតើពាក់ស្ដាងស្ដាងមកពីរជាន់ណាអាក្បោបនោះអត់យកមកទេទៅក្នុងឡានណាស្រួយគាត់មកយកមកណ៎ញោមនោះគាត់ឡើងត្រដល់លើហ្នឹងដល់ហ្នឹងដូចជាអរេតឹមអស់តឹមអស់60នាទីទៅអស់40នាទីទៅអាត្មាថតលើកមុន20នាទីឥឡូវនេះ11នាទីមានន័យថាវាចូល40នាទីកៅមកខ្ញុំដាក់ឲ្យ
ៅលងាក្រាស់នោះថាមកលើលងាណាបន្តឲ្យគេចាំមើលដល់លើលងាតែពេលព្រឹកទេវាយកទេថ្ងៃបាញ់យឺទៅជោគអត់ស្អាតក៏មកលងាដែរងួយយើងឡើងបុកគូអូណែពេលហៀងឯងអាប់លកកភ្នែកឡើងដល់លើមួយគាត់គូតម្រៃចូលឯណោឯណោអត់ឈប់មិញណោចូលมันបានជួយយកយកទេនេះយកតម្រែនេះតែមកខ្លួនមកខ្លួននេះมันបានជួយអីសោះមើលអត់អត់ឈប់មួយណែអត់សម្រាងអូមកមកហើយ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 មើលស្ពេសឡាំងអស់ហើយបាទខ្ញុំខ្វាយដៃលឿនហើយខ្វាយទាំងខាងដៃបាទតាមកាយពូម៉ែមកឬបានស្គាល់ទៀតមើលទៅជាស្ត្រីឃើញឃើញញោមណូលេងឡើងកៅប៊ូនហើយគាត់ដល់ឡើងភ្នំឡើងភ្នំដងរែងកៅប៊ូនមិនមកថាយីខ្លាំងម្លេះណូកៅប៊ូនហើយឡើងភ្នំដងរែងប្រយអូម៉ែណាចាមកយើងស្រាសុំចិត្តពាក់វិញអាដល់ដល់ដាក់យកមិនធួនអាទឹកអាមកហួយមកសុំគូទីទីទៅអាវ៉ាន់ដល់ចាំដល់ហៅកាន់អីម្រាន់ទីឯងញោមនេះទៅណាមកលប់នោះក៏លើនោះក៏តែមកលប់ទៅជិះស្រួលជាងនេះទីណាដល់មុនតែបានបើយើងទៅដល់បារ៉ាជីចាំបងអាត្មាកូនចឹងណាអាត្មាលើកទី1ដែរនេះលើកទី1និងលើកទី1ដូចគ្នាទាំងអស់តែទី1អូអ្នកទី2ប្រហែលជាមិនទាន់ឡើងទេហត់ពេកមកវិទ្យាទេចាញ់ចិត្តតបាបាក់ប្រាប់ហៀងទៅចាញ់ញ៉ាញ់ឆ្លប់ឡើងឯអត់ពេលឡើងខ្ញុំញ៉ាត់ឡើងអត់រួចអីទៅទៅឲ្យរួចរួចមិនដឹងនេះយើងឆ្លប់ឡើងដូរស្មានស្អីបាយមិនដឹងហឹមបាយបាយខ្ញុំ
អើអីមកយកមានតងកងបត់ជួនខ្ញុំក៏ដាក់បាយមកដែរមកញ៉ាំទៅបានមកញ៉ាំទៅទៀតបាយញ៉ែកាច់ទៅវិញណាចាក់បាយខ្ញុំមកស្វែងអត់បានដាក់ឈ្មោះខ្ញុំដាក់ចូលស្ពាយប្រយទៅស្ពាយឈៀងពីក្រយហ្នឹងស្ពាយពីក្រយប្រយម្នេះបានបន្តទៅណាវត្តវត្តទៅក្រយទៅស្បៀងនឹងហើយស្បៀងដល់អូចង្ហាន់នោះអាត្មាមិនចេះតិចអីទេចង្ហាន់នោះលឹងនោះខ្ញុំស្រីមួយគាត់ស្ពាយទៅមុនបាត់នឹងទៅដល់ណាទេអាត្មាទៅអាត្មាមកក្រោយគេបំផុតហើយអាត្មាចាញ់ខ្ញុំអូកងកបណាថឹកម៉េថឹកម៉េអូឡើងអរួយទេលោកឡើងអរួយនឹងហើយលោកឡើងអរួយត្រូវទៅ